សួស្តីបងប្អូនមកកាន់ Channel YouTube ក៏ដូចជា Facebook Page ពូចិនណាថ្ងៃនេះមកធ្វើសឡខួក្ដាមញ៉ាំម្ដងដោយសារមករយៈនេះក្ដាមលក់ច្រើនហើយខួក៏ច្រើនណាឃើញតដងតដងពេកសឡមជូរខួក្ដាមញ៉ាំម្ដងមើលហើយបងប្អូនក្ដាមរបស់ខ្ញុំនេះគឺបានលាងទឹករៀងរួយរាល់ដោះច្រាដោះអីស្អាតបាតហើយបងប្អូនលាងសាប៊ូផងអត់សូវពិបាកធ្វើហ្មងនេះគ្រាន់តែយើងអត់ធ្វើញឹកញាប់ម្ហូបនេះគឺជាម្ហូបបរមរានម៉ាក់ប៉ាយើងធ្លាប់ធ្វើឲ្យញ៉ាំពីក្មេងៗមកយើងចេះស្លហើយអត់ពិបាកស្លទេណាតាអូនអូនទេគាត់អត់ទាន់ចេះធ្វើអីចឹងទៅហើយយើងមានតាគៀបក្ដាមធំធំយើងអាចដាក់ចូលភ្លក់ភ្លួទៅបងប្អូនមានអីឆ្ងាញ់យកអស់មកទៅមុខម្ហូបមួយមុខនេះរៀងធម្មតាធម្មតាប៉ុន្តែមិនធម្មតាទេបើបងប្អូនចូលចិត្តញ៉ាំគឺមិនធម្មតាគឺរសជាតិវិញគឺនិយាយពីថាឆ្ងាញ់ឲ្យតែយើងផ្សំគ្រឿង